សួស្តីអ្នកនរគ្នាសួស្តីបងប្អូនបាទយើងបន្តមេរៀនកន្សោមសានិទានរបស់យើងតមកទៀតបាទយើងនៅតែបន្តធ្វើការបូកនិងដកតទៅទៀតហើយនេះគឺជាភាគចុងក្រោយហើយនៃការរៀនបូកនិងដកកន្សោមសានិទានបាទភាសាអង់គ្លេសថា adding and subtracting rational expressions ការបូកហើយនិងការដកកន្សោមសានិទានបាទ rational expressions កន្សោមសានិទានបាទយើងចូលមកដល់លំហាត់ Zសម្រាប់លំហាត់ Z នេះគឺយើងមាន 5A លើឲ្យ 1 ដក 2A ដកឲ្យ 2A លើឲ្យ 2A បូក 1 បូកឲ្យ 3 លើឲ្យ 4A ការ៉េដកឲ្យ 1 បាទអញ្ចឹងសម្រាប់លំហាត់ដែលមានលក្ខណៈបែបនេះយើងឃើញថាវាคล้ายๆទេភាគបែងណាអញ្ចឹងយើងមើលរៀងថាតើមួយណាដែលអាចសរេចូលរូបមន្តណាបានអញ្ចឹងបើយើងឃើញអញ្ចឹងយើងមើលសរេរោថាមួយណាអាចចូលរូបមន្តណាបានជាងក្នុងករណីនេះបើសិនជាយើងលើកអានេះទៅជាការ៉េក៏បានដែរហើយអានេះអាចធ្វើជាការ៉េបានដែរមានថាតួនេះមានតែអថេទេការ៉េប៉ុន្តែបើយើងលើកអានេះទៅជា2ការ៉េហើយអានេះលើកទៅជា1ការ៉េវានឹងបានចូលទៅជារូបមន្ត A ការ៉េដល់ B ការ៉េអញ្ចឹងយើងអាចធ្វើកើតអានេះអញ្ចឹងវាឲ្យតម្រុយមកយើងឲ្យថាហ្នឹងអាចអញ្ចឹងយើងទាញទៅយើងទាញមកអញ្ចេះមកយើងទាញមកអញ្ចេះហើយក្រោយបើយើងទាញអញ្ចេះហើយយើងដាក់P និង A នឹងធ្វើជាកតារួមហើយស្វ័យគុណរួមគ្នាមួយមកបាទគឺយើងធ្វើអញ្ចេះមកយើងបានបែបអញ្ចេះអញ្ចឹងវាចូលរូបមន្ត A ការ៉េដល់ B ការ៉េអញ្ចឹងវាស្មើនឹង A ដល់ B កតា A + B នោះវានឹងបានបែបនេះចេះបានអញ្ចេះអញ្ចឹងយើងឃើញថានេះមានភាគបែង PA ដល់1 PA + 1ដល់នេះវាមានអីគេ PA + 1អញ្ចឹងវាខ្វះ PA ដល់1វាខ្វះ PA ដល់1ដល់ពេលនេះវិញ1ដល់ PA បើតែយើងបច្រាស់មកមុខមកវាស្មើនឹងដក 2a + 1 អញ្ចឹងទៅវាត្រូវការដើម្បីបញ្ចេញសញ្ញាចោលបញ្ចេញសញ្ញាចោលគឺមានន័យថាយើងគុណនឹងដក 1 ទៀតមកដើម្បីទាញកន្លែងនេះបានបូក 1 ហើយកន្លែងនេះបូកទៅជាដកអញ្ចឹងវិញអញ្ចឹងឃើញថាវាមាន 2a + 1 វាត្រូវខ្វះ 2a + 1 វាត្រូវខ្វះទៅនេះគឺ 2a + 1 បាទអញ្ចឹងទៅយើងបានបែបនេះបាទអញ្ចឹងយើងគុណតម្រូវភាគបែងវាយើងគុណតម្រូវភាគបែងអានេះមាន 2a + 1វាខ្វះ 2a + 1អានេះមាន 2a + 1វាខ្វះ 2a + 1ដល់ខាងនេះមានគ្រប់លក្ខណៈហើយបើយើងចង់គុណគឺគុណនឹង1លើ1អូខេបន្តមកទៀតគឺយើងបានបែបនេះយើងគុណនេះចូលទៅវាបាន 10a ការ៉េគុណនេះចូលមកវាបានបូក 5a នោះឯងបាទកុំភ្លេចគុណសញ្ញានេះចូលផងបាទពេលគុណនេះចូលមកខាងណែបងឯងត្រូវយកសញ្ញានេះគុណចូលមកផងបានបានបាទអញ្ចឹងក្នុងករណីនេះខ្ញុំទុកអញ្ចេះសិនអញ្ចឹងខ្ញុំគុណអានេះចូលនេះវាបាន 4a ការ៉េអានេះមកនេះវាបានដក 2a អញ្ចឹងសញ្ញាខ្ញុំទុកនៅកន្លែងនេះបើស្អីខ្ញុំចង់ដាក់ទៅខាងលើដាច់គឺខ្ញុំត្រូវគុណមកវាត្រូវបានដក 4a ការ៉េប៉ុន្តែដោយសារខ្ញុំទុកសញ្ញានៅទីនេះអត់ទាន់ជាបញ្ហាទេអញ្ចឹងស្មើបែបនេះមកដោយសារយើងបានភាគបែងវាដូចគ្នាហើយបាទភាគបែងដូចគ្នាហើយអញ្ចឹងយើងដាក់ភាគបែងរួមធ្វើតែមួយហើយយើងស៊ីសងផ្នែកភាគយកបាទអញ្ចឹងយើងបន្តមកទៀតមកសញ្ញាដកនេះយើងរុញមកដាក់នៅកន្លែងនេះអញ្ចឹងអានេះឃើញយើងគុណចូលមកវាបានដក 4a ការ៉េដល់ពេលគុណនេះឡើងទៅជាបូកហើយគុណសញ្ញានេះចូលទៅជាបូកហើយបូក3នេះយើងគុណចូលមកបូកបូកវានៅតែបូកដដែលអូខេអញ្ចឹងយើងបានបែបអញ្ចឹងទៅយើងដាក់បែបនេះមកយើងគុណនេះចូលមកដើម្បីបំបត្តិវងកញ្ចក់អានេះយើងគុណចូលមកផ្លាច់គឺវាបានដក 10a ការ៉េគុណចូលផ្លាច់វាបានដកឲ្យ 5a អញ្ចឹងអានេះវាអស់ហើយបាទក្រោយពីយើងគុណស៊ីសងចេះរីអស់ហើយយើងចាប់ដើមធ្វើការស៊ីសងទៅបាទអានេះវាទៅជាដក3ព្រោះនេះបូក 2a អានេះដក 5a អញ្ចឹងវាទៅជាដក 3a អញ្ចឹងអានេះសល់ប៉ុណ្ណឹងចម្លើយគឺច្បាស់ជាចេញបែបនេះដោយសារអានេះយើងអាចដាក់ជាកតាកើតអញ្ចឹងចម្លើយគឺមានតែសល់ប៉ុណ្ណឹងទេបាទហើយឥឡូវយើងចូលមកកាន់លំហាត់មួយទៀតបាទគឺលំហាត់នេះគឺយើងមានលំហាត់ a + 6លើឲ្យ 5a + 10ដកឲ្យ a + 2លើឲ្យ 4a + 8បាទអញ្ចឹងទៅដោយសារករណីនេះយើងឃើញថាលេខនេះបើយើងទាញជាកតាបានបើយើងទាញ5ជាកតាមកមានន័យថាសល់ a + 2កន្លែងនេះដល់ពេលនេះទាញ4ជាកតាមកសល់ a + 2ដែរអញ្ចឹងវាមានមេគុណរួមដូចគ្នានេះហេអានេះ a + 2អានេះ a + 2អញ្ចឹងអានេះមាន5ខាងនេះខ្វះ5អញ្ចឹងខាងនេះខ្វះ4វិញអញ្ចឹងយើងនឹងគុណ5និង4នឹងវិញបាទយើងធ្វើបែបម្ចេះវិញបាទអញ្ចឹងអានេះមាន5វាខ្វះ4បើនេះមាន4ខាងនេះមាន5អញ្ចឹងយកនេះទៅគុណនឹង4ដល់ខាងនេះវិញយើងយកមកគុណ5ខាងនេះអញ្ចឹងទៅយើងបានភាគបែងរួមដូចគ្នាបាទ20 20ដូចគ្នាអញ្ចឹង
phía bay rùm được nhớ nhưng cô nè chùa ní bạn đọc làm ấy là ní bằng một đọc vậy chẳng bị nhưng bạn chẳng hỡi nhưng thưa cả xì xòn tới xì xòn bẹp ní máu buồn ế bột buồn ế anh ấy đọc làm cho thì cho đọc ế ấy anh ấy là ní về bậc chỉ từ sam sụp buồn mà chẳng đọc ế bột sam sụp buồn để sao anh ấy vừa sao phần năng hay dương ai tiêu anh ấy cả tế chẳng chậm lại cứ nơi sao phần năng hay complete thưa cả cầm nát chậm nám chỉ muốn những rùm buồn sầm khăn sầm khăn bởi sân chỉ dương miên rùm môn a gà rê đọc b gà rê về trái xe mơ nâng a đọc b cà ta oi a bục b cà ta oi miên ấy thác quân oi a quân nâng b đọc oi b quân nâng c về trái xe mơ nâng b cà ta oi a đọc c miên ấy thác dương miên tu b chỉ tu ruộm nhưng chẳng tớ cứ dương tiên b chỉ cà ta ruộm bởi chúng mua chỉ lễ ô mà thật bởi b nên lệnh b thế này cà ta ta lệnh b chắc đôi khi đại bởi a gà lệnh bẫy bấm e nó cái đấy các ta lấy bảy để chứng ca chấm nuôi chỉ lấy cái tâm miên lại cái nặng để chưa cùng rú rú của mình chứng bớt sân chứng bố cứ khởi chế và bớt sân chỉ e soi cùng buồn đọ b soi cùng buồn với tao xem là e cái đấy đọ b cái đấy cả ta ấy e cái đấy bố b cái đấy chứ bớt sân chỉ miên e kịp đọ b kịp mà chứng với tao xem là ấy e đọ b cả ta ấy e cái đấy bố e b bố b cái đấy chứ bớt sân chỉ e kịp bố ấy b kịp mình vì tôi xem a bột bí bàn tay cái này đỏ ở với đây cua chấm nắm cái tháp bật cái này đó hàng mục này đó bàn tay cái này bột tập về cái này bột bàn tay cái này phải thực chất đỏ này cái này cứ khóc này tập cái này tịt tịt mà bột tập này đỏ bật cái này đỏ tập này bột ok bắt đầu xem video hiện đang cứ miên bản năng